ចាខ្ញុំជា107ជាប្រាអមទៅតបានការបឋមពីកង Fulong សម្រាប់ជួមពីបងពីរដែលគាត់បានជីកាត់ណាបងគាត់ប្រទះឃើញក្មេងមើលទៅដូចជាអនាថាឬក៏មវិញម្ដាយបន្តិចណាបងគឺនៅមុខវត្តកោះមុខវត្តកោះបាទបាទបាទនៅក្នុងខណ្ឌដូនពេញយើងគឺក្មេងប្រុសនោះអត់ដឹងថាអូក្មេងប្រុសនោះមើលពីចម្ងាយទៅរឿងទូចមែនតើណាបងព្រោះអាយុវ័យប្រហែលត្រឹមតែជាប្រហែលជាមួយខួបទេថាមិនស្លៀកពាក់ខោទេហើយសម្បុរលេងខ្មៅណាហើយមើលទៅដូចជាក្មេងអាណាថាបន្តិចហើយដើរតេះតាតេះតាពេញផ្លូវអញ្ចឹងគាត់ខ្លាចមានម៉ូតូឡានណាមកប៉ះពីក្មេងអញ្ចឹងណាបងចាអឺមកខួបជាងពេលដែលឃើញនៅកន្លែងផ្សេងក្រៅពីនៅមួយម៉ាក់អើគួរតែវិញមែនបើថា4 5 6ឆ្នាំព្រោះមិញគាត់ថាប្រឡោះប្រឡាក់ខ្លួនមើលទៅដូចក្មេងអាណាថាបើថា7 8ឆ្នាំ9ឆ្នាំអីយើងគាត់ថាអឺគេអាចរកតែឃើញហើយចាដល់ពេលមកខួបពីខួបវាដូចជាអញ្ចឹងមែនមកដល់វត្តកោះណាប្រិមတ်លើជួយបងគាត់ខាត់ក្មេងនឹងទុកគាត់ចេះអូគាត់ជិះកាន់អើផ្ញើផងអញ្ចឹងប្រិមត្តមិនដឹងវត្តកោះជួយកលេចមើលផងបើឃើញខាត់បងអូនប្រុសទុកឲ្យជួយតាក់តងមកកាន ABC បន្ថែមផងអត់ខ្ញុំសុំប៉ុនមានបន្តចា៎មានបន្តមានតែណាចា៎ ABC កម្ពុជា 107.5 FM ទទួលបានការបឋមពីឱសថជីឡូម៉ាសូមការចូលរួមពីបងសំណាងណាបងគឺបងសំណាងគាត់សូមរៀបការពីករណីសពលងទឹកនៅក្នុងស្រះវត្តណាបងដូចយើងបានអានបង្ហាញនៅក្នុងរូបគឺសពហ្នឹងគឺបាយមនុស្សប្រុសបងអត់ដឹងថាវ័យប្រមាណទេដោយសារតែរៀងនៅឆ្ងាយតិចណាចាពីខាង David ចា ABC កម្ពុជា 107.5 FM សូមបងមានមួយពីប្រិមត្តរបស់យើងបងឈ្មោះថា Q កាន់យ៉ានគាត់ប្រកាសរបស់ប្អូនស្រីបកគាត់ប្រកាសរបស់បងស្រីបកគាត់ឈ្មោះថា Q ស្រីមកអាយុនឹង25ឆ្នាំអ្នករស់នៅខាងភូមិប្រមឃុំព្រៃពួយស្រុកអង្គស្នូខេត្តកដាលហើយប្អូនស្រីប្អូនប្រុសអីបងស្រីបកគាត់នឹងបាត់ការពីថ្ងៃទី17ខែ3ឆ្នាំ2019យ៉ាងនេះហើយអត់ដឹងតំណែងទៅណាតែតងលេខទូរស័ព្ទគាត់ចូលដែរបាត់ចេញពីខាងភូមិប្រមឃុំព្រៃពួយស្រុកអង្គស្នូខេត្តកដាលចារូបភាពដូចដែលយើងកំពុងតែដាក់នៅក្នុងការ live ប្រិមិត្តសូមអញ្ជើញចូលមកក្នុងទស្សនានៅក្នុងការ live របស់ Page ABC FB នេះរូបប្អូនស្រីរបស់គាត់ហើយប្អូនស្រីរបស់គាត់ដែលបានបាត់រូបភាពនេះគឺគាត់ឈ្មោះថាស្រីឈ្មោះថាសយ៉ាអេសេឃីវស្រីមុំចាអាយុ25ឆ្នាំនេះរូបហ្នឹងប្រិមិត្តស្ដាប់នៅក្នុងការ live សូមជួយចុច share វីដេអូនេះផងក្រែងលោកគាត់បាត់ពីផ្ទះទៅគាត់អត់តាក់ទងគ្រួសារតែគេលោកគាត់នៅលេង Facebook ឯងអញ្ចឹងណាអញ្ចឹងឲ្យគាត់តំណែងមកកាន់គ្រួសារផងព្រោះក្រុមគ្រួសារគឺព្រួយបារម្ភខ្លាំងមែនតើគ្រប់គ្រប់គ្នាតាមរកគាត់គ្រប់កន្លែងហ្មងហើយបាត់ទៅតាំងពីថ្ងៃទី17មកម៉េចណោះចាសូមបញ្ជាក់ម្ដងទៀតបងស្រីដែលសេចក្ដីប្រកាសរនេះឈ្មោះថាឃីវស្រីមុំអាយុ25ឆ្នាំអញ្ចឹងបើសិនជាប្រិមិត្តស្ដាប់ណាស្គាល់គាត់ឬក៏ដឹងថាគាត់ធ្វើការនៅណាណីឬគាត់នៅលេង Facebook ណែនាំមាន friend អីជាមួយនឹងគាត់ធ្លាប់ឃើញនឹងជួយតំណែងប្រាប់គាត់ផងថាក្រុមគ្រួសារគឺបារម្ភខ្លាំងមែនតើណាអរគុណប្រិមិត្តតាយើងអនុញ្ញាតសម្រាប់ហើយចាអរគុណប្រិមិត្តដែលទស្សនានៅក្នុងការ live សង្ឃឹមថាចុច share វីដេអូនេះផងពីព្រោះយើងត្រូវការប្រកាសឲ្យសាច់ញាតិរបស់គាត់ដោយសារសាច់ញាតិរបស់គាត់នឹងបានតាក់ទងមកកាន់ ABC កម្ពុជាដើម្បីប្រកាសរកបងអូនស្រីមេនីឯងចាអរគុណតាយើងអនុញ្ញាតទេសម្រាប់ដើម្បីនៅក្នុងការ live យើងសម្រាប់ជំរាបប្រិមិត្តចាអរគុណសម្រាប់ view យើងសម្រាប់មួយ person តិចទៀតយើងត្រឡប់មកវិញចាអរគុណសម្រាប់លោកអ្នកដែលគាត់មានជប៉ុនមានឬក៏មានចូលរួមអាចចូលរួមរត់នៅវគ្គក្រោយបន្តទៀតហើយសម្រាប់លោកអ្នកដែលគាត់ត្រូវការកំងតិចនៅក្រុមអាហារបបសុខភាព ABC មាននៅទឹកដោះគោសសាឡាសាបស្រស់ល្អតែម្ដងគឺអត់មានជាផ្អែមដែលធ្វើប៉ះពាល់ដល់សុខភាពក្មេងទេលោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមពីខាងទឹកដោះគោសសាឡា ABC អាចតែតាមលេខសាសួរឬក៏កំងតិចបានសម្រាប់កັບដឹកជូនដល់ផ្ទះតែតាំងលេខបងច្បាំងគឺ092 23 24 25 092 23 24 25ឬមួយក៏អញ្ជើញទៅដល់សាខា23តាឡាបងច្បាំងនៅចេញនៅអតីតរូបមូទឹកទួកកចាចេញពីអតីតរូបមូទឹកកចាប្រហែលជា50ម៉ែត្រឡើងទៅខាងផ្សារ7មករាវិញនិងមួយទៀតនៅទៅមុខមន្ទីរពេទ្យកាលម៉ាចាំមកគៀបេដោមានលក់នៅក្របអាហារបពោសុខភាព ABC នៅទទួលចោះឈ្មោះរៀនបើកបរឬមួយក៏តាក់ទៅមកលេខប៉ូលីនគឺលេខ093 32 33 86 093 32 33 86យើងសូមប៉ុនមានបន្តដែលមានការបឋមពីកង Fulong David ABC កម្ពុជា 107.5 FM នៅថ្ងៃបានការបឋមពីកង Fulong សូមអភិប្រិមិត្តក៏រីកាករណីគូថ្នាក់ចរាចរណ៍រវាងឡាន Nissan សាលេខនឹងភ្នំពេញ2សេ40 59ភ្នំពេញ2សេ40 59ប៉ះជាមួយនឹងម៉ូតូមានចំណងគ្រោះរបួសស្រាប់
ផ្លូវបេតុងទាំងមុខទាំងក្រោយផ្លូវរបស់យើងហើយនៅសល់ផ្លូវខាងក្រោយឡូរបស់យើង4ម៉ែត្រទៀតផងសូមតំណាក់តំណងទៅកាន់ដេឡូមហាព្រំ5081 990 9999អរគុណតដល់កុងហ្វូឡុងបរិខាត្រិស័តតៃឈានមកគេនៅកម្ពុជាមានលក់នៅក្របកុងហ្វូឡុងស្ទើរទូទាំងប្រទេសអរគុណតដល់ខាងអសុទ្ធជីឡូម៉ាជំនួយខួរក្បាលនិងបង្កើនការចងចាំរកទាំងនៅក្របមណ្ដាអសុទ្ធស្ថានីយ៍នីព្រមទាំងរ៉ាវ្វយរ៉ាវ្វយគឺជាប្រេងម៉ាស៊ីនដែលអាចជួយកាត់បន្ថយផ្សែងពុល 70% និងកាត់បន្ថយការសឹករិចរិលរបស់ម៉ាស៊ីន 90% បដោប្រេងម៉ាស៊ីនថ្ងៃនេះសូមជ្រើសរើសយករ៉ាវ្វយចា៎អរគុណតដល់ខាងម៉ូជូឡាជាឆ្នាំដល់ថ្មីសម្រាប់ដែលនាំចូលមកពីប្រទេសថៃជួយព្យាបាលអាការៈឈឺថ្មីឈាមតាមចាញ់ថ្មីតេតឹងនៅទូរស័ព្ទដើម្បីយកលុបបន្ត012 816671ទឹកក្រៃធម្មជាតិអូសាឡាគឺជាទឹកក្រៃដែលល្អសម្រាប់សុខភាពរបស់លោកអ្នកអ្នកដែលមានបញ្ហាពាក់ព័ន្ធជាការឡើងជាតិអាស៊ីតក្នុងរាងកាយឆ្អឹងអីហ្នឹងគឺអញញ៉ាំទឹកក្រៃធម្មជាតិអូសាឡាបានច្រើនតេតឹងនៅទូរស័ព្ទ015 98 42 52ចាអរគុណតដគូបូតាអល5018តតគូបូតាសន្សំសំចៃនៅមានគ្រឿងបំពាក់ច្រើនជាងមុនជាការងារដ៏ជាដៃគូដ៏ល្អសម្រាប់ការងារកសិកម្មពេញមួយឆ្នាំទាំងធ្វើស្រែនិងចម្ការលោកអ្នកអាចជ្រើសរើសតតអល5018របស់គូបូតាបាននៅរកទិញនៅក្របដេប៉ូគូបូតាទូទាំងប្រទេសអរគុណតដខាង KK Fun Leasing PLC ចាបងរំលោះជាមួយនឹង KK Fun Leasing PLC សេវាកម្មបងរំលោះងាយៗចាំមិនចាំបាច់មានទ្រព្យបញ្ចាំជាពិសេសគឺលោកអ្នកអាចទទួលបាននៅការបងរំលោះក្នុងការប្រាក់ដ៏ទាបផងដែរ KK Fun Leasing PLC តំណាក់តំណងតាមលេខ0965 786 7777 0967867777